មានមួយទៀតតទៅទៅនឹងវិស័យទេសចរវិញម្ដងបាទគឺបើយោងតាមតួលេខរបស់ក្រសួងទេសចរបាទចំនួនភ្ញៀវទេសចរដែលមកទស្សនានៅក្នុងប្រទេសកម្ពុជាកាលពីឆ្នាំ2018កន្លងទៅនឹងគឺកម្ពុជាទទួលបានប្រមាណជា 6.2 លាននាក់ហើយក្នុងនោះក៏មានមួយចំនួនជាភ្ញៀវទេសចរជនជាតិអឺរ៉ុបផងដែរហើយតាមការបញ្ជាក់ពីអាដាមថងខុនគឺថាកម្ពុជាយើងមានសក្តានុពលខ្លាំងបាទក្នុងការទាក់ទាញភ្ញៀវទេសចរណាក៏ប៉ុន្តែបើតាមតួលេខបាទតួលេខគឺថាចំនួនភ្ញៀវទេសចរមកពីអឺរ៉ុបហ្នឹងហាក់បីដូចជាមានការថមថយទៅវិញកាលពីឆ្នាំ2018កន្លងទៅនេះឥឡូវយើងទៅតាមដានទស្សនានៅប្រសាសន៍របស់អាដាមថងខុនដែលអាដាមពន្យល់បាទអំពីភ្ញៀវទេសចរអឺរ៉ុបដែលមកទស្សនាកម្ពុជាក៏ដូចជាភ្ញៀវទេសចរបណ្ដាពីប្រទេសផ្សេងផ្សេងទៀតបាទជាពិសេសគឺមកទស្សនានៅតំបន់ឆ្នេរតែម្ដងបាទសូមអញ្ជើញបាទថ្មីថ្មីនេះឃើញថាភ្ញៀវទេសចរអឺរ៉ុបហាក់បីដូចជាមានការថមថយហើយពីតំបន់អាស៊ានមួយចំនួនមកកម្ពុជាយើងក៏មានការថមថយដែរតើនឹងអាចជាយ៉ាងម៉េចវិញអាយដំបាទគឺដូចបងឯងបានលើកអញ្ចឹងគឺថាវិស័យទេសចរមិនអាចធ្វើម្នាក់ឯងបានទេតើតែមានការឧបត្ថម្ភគ្រប់គ្រងការចូលរួមពីគ្រប់ផ្នែកទាំងអស់បាទអញ្ចឹងគឺអរគុណណាស់ចំពោះផ្នែកប្រព័ន្ធកន្លងមកតែងតែគ្រប់គ្រងដល់វិស័យទេសចរនេះបើគ្រប់ផ្នែកទាំងអស់ហើយពិសេសគឺឯកជនគឺជាដៃគូយ៉ាងសំខាន់នឹងការចូលរួមគ្រប់គ្រងរបស់ប្រជាពលរដ្ឋយើងហើយដែលមានការយកចិត្តទុកដាក់ដល់ខ្ពស់មកជាប់ជាប្រចាំរបស់សម្ដេចនាយករដ្ឋមន្ត្រីលោកគ្រប់គ្រងណាកម្មវិធីស្អីក៏តែមានទេសចរសំខាន់សំខាន់សម្រាប់លោកប្រកតិយុណាហើយបនសមុទ្របនតលេលោកអញ្ជើញតាផ្ទាល់គឺថាទាំងយប់ទាំងថ្ងៃហើយកម្មវិធីអីអ្វីតាក់ទងនឹងចលនាប្រឡងបណ្ដាំងទីក្រុងស្អាតការផ្សព្វផ្សាយលោកតែងប្រកតិយុណានេះជាការបង្ហាញឲ្យឃើញការគ្រប់គ្រងការយកចិត្តទុកដាក់របស់សម្ដេចនាយករដ្ឋមន្ត្រីដែលជាឋានៈដឹកនាំមួយដល់កម្ពុជាឆ្នាំរបស់ជាតិលោកបានយកចិត្តទុកដាក់ដល់កិច្ចការថ្ងៃនេះណាចឹងគឺនេះនេកាទេសចរអឺរ៉ុបតែនេះបើនិយាយជារួមក្នុងអាស៊ានទាំងមូលអាស៊ានទាំងមូលទីផ្សាររបស់អាស៊ាន 70% ជាទីផ្សារអាស៊ីទេបាទទីផ្សារអាស៊ាន 70% ជាទីផ្សារអាស៊ីទេបាទមានន័យថាទីផ្សារធំរបស់អាស៊ានយុទ្ធសាស្ត្ររបស់អាស៊ានគឺអាស៊ានបូក3បាទបាទអាស៊ានបូក3និងអាស៊ានឥណ្ឌាតែក្នុងអាស៊ានបូក3ធំជាងគេគឺចិនបាទទីផ្សារចិនគេនិយាយរួមគាត់ថាអង្គការទេសចរពិភពលោកគេបានមើលឃើញនៅឆ្នាំ2020ចិននឹងខ្លាយទៅជាកោដដៅមួយដែលមានការផ្គត់ផ្គង់ទេសចរដ៏ធំជាងគេផុតលើពិភពលោកដល់ទៅ200លានអ្នកឥឡូវចាប់ពីឥឡូវទៅហើយមិនមែនតែដល់2020ទេហើយចិននឹង200លានអ្នកហ្នឹងចិននឹងចាយដល់ទៅ460មីលៀនបាទបាទណាអាហ្នឹងគឺតាមដល់ឆ្នាំ2020ឥឡូវនេះឆ្នាំ2018កន្លងមកនេះចិនដើរចេញក្រៅ130លៀនបាទធំហ៎130លៀនជប៉ុនដើរចេញក្រៅបុក3បានប៉ាន់ជប៉ុនដើរចេញក្រៅតែជាង20លៀនឯកូរ៉េដើរចេញក្រៅជាង20លៀនឯបាទប៉ុន្តែទីផ្សារចិនដែលដើរចេញក្រៅនេះមកអាស៊ានប្រមាណត្រង់120ទេ130លានមកអាស៊ានតាជាង20លានទេ28 29លានទេបាទ28 29លានទេអញ្ចឹងក្នុងទីផ្សារអាស៊ានដែលទទួលក្នុងប្រទេសអាស៊ានដែលទទួលទេសចរចិនបានច្រើនជាងគេគឺថៃបាទថៃបាទ
ថៃគាត់យកទេសចរចិនបានជាង10លានអ្នកបាទតែជាង10លានអ្នកក្នុងចំណោមទេសចរគាត់35លានគាត់យកចិនបានជាង10លានតែកម្ពុជាយើងក៏មានកំណើនលឿនដែរគាត់កំណើនលឿនកំណើនដល់ទៅ 70% ណាបាទហើយវៀតណាមក៏យកបាន5លានកំណើនក៏ខ្លាំងដែរហើយកម្ពុជាយើងគឺគោលដៅយើងថា2020ឲ្យបាន2លានបាទតែឥឡូវហ្នឹង2018ហ្នឹងយើង2លានហើយបាទ2លាន20000ហើយអញ្ចឹង2020យើងអាចបានទេសចរចិនប្រហែលជាដល់ទៅ73លានណាបាទបាទអញ្ចឹងគឺនិយាយពីធ្វើអីគឺសិតតែមានទីផ្សារមានយុទ្ធសាស្ត្របាស់លាស់យើងអត់ធ្វើអីដល់ចាក់ដល់ពោះនៅក្នុងក្របខ័ណ្ឌអាស៊ានក៏គេសិក្សាក៏ក្របខ័ណ្ឌពិភពលោកក៏គេសិក្សាហើយយើងក៏ជាសមាជិកអាស៊ានយើងក៏ជាសមាជិកពិភពលោកយើងអត់ធ្វើអីមួយគឺថាទៅតាមអ្វីដែលយើងនឹកឃើញតាមចិត្តចង់ឯងបាទអញ្ចឹងគឺថាទន្ទឹមនឹងបើនិយាយពីទីផ្សារអឺរ៉ុបរបស់អាស៊ានណាតែ 13% ឯងបាទអឺរ៉ុបមកអាស៊ានតែ 13% ឯងអឺរ៉ុបមកអាស៊ានបាទតែកម្ពុជាយើងទទួលទីផ្សារអឺរ៉ុប17ទៅ 18% អូបាទរបស់យើងឯណាបារាំងមិនដែលធ្លាក់ទេណាទេសចរបារាំងអឺរ៉ុបមកកម្ពុជាមិនដែលធ្លាក់ទេកើនយ៉ាងតិច 4% បើពិបាកពពុះទៀតពេកគឺកើន 4% បាទបារាំងបាទបារាំងហើយប្រាំងឥឡូវគាត់ទៅលេងនៅខាងកិច្ចេះខាងផ្សាត់ផ្សោតអីច្រត់ណាបើយើងខែនេះគឺយើងទៅកន្លែងផ្សាត់ផ្សោតគឺសិតតែបារាំងបាទគាត់ទៅហើយកន្លែងអេកូទេសរអីពួកមកពីអឺរ៉ុបខាងជើងពីអឺរ៉ុបខាងកើតពីអឺរ៉ុបខាងលិចអីអេកូទេសរទៅច្រើនបាទបាទនេះគឺយើងឃើញថាទីផ្សារអឺរ៉ុបមកកម្ពុជាបើប្រៀបធៀបនឹងប្រទេសដទៃទៀតយើងបានច្រើនជាងគេ70%